ិយមិត្តកំពុងស្ដាប់ការផ្សាយរបស់វិទ្យុការឈូក FM 105 MHz ផ្សាយចេញពីរាជធានីភ្នំពេញប្រិយមិត្តជាទីមេត្រីសូមរងចាំស្ដាប់នាទីសុខភាពនៃវិទ្យុការឈូកនាពេលបន្តិចទៀតនេះភាគច្រើនមកផុតគឺមហារីសួតគេរកឃើញទៅលើអ្នកដែលជួបបារីអញ្ចឹងវិធីការពារកុំឲ្យកើតមហារីសួតគឺការពារកុំឲ្យមានផ្សែងបារីការពារកុំឲ្យយើងជួបបារីអញ្ចឹងប៉ាវាស្ដាប់អីហ្នឹងតោះមហូបបាយអូចាំបន្តិចទៅម៉ាក់វាខ្ញុំកំពុងតែស្ដាប់នាទីសុខភាពរបស់បញ្ជប់ការឈូកចាប់ឥឡូវហើយមើលទៅសំខាន់ណាស់បានជាឃើញស្ដាប់ទៅម៉ោងហ្នឹងសំខាន់តើម៉ាក់វាស្ដាប់ទៅគឺបានដឹងអំពីការថែទាំសុខភាពរបស់ពួកយើងទាំងអស់គ្នាហ្នឹងណាតាមនីតិសុខភាពរបស់វិទ្យុផ្កាឈូកប្រិយមិត្តនឹងបានឆ្វេងយល់ពីការថែទាំសុខភាពតាមរយៈការចូលរួមបកស្រាយពីអ្នកជំនាញផ្នែកសុខភាពនីតិសុខភាពផ្សាយជូនប្រិយមិត្តស្ដាប់ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រវេលាម៉ោង8ដល់ម៉ោង 8:20 នាទីព្រឹកនិងម៉ោង5ដល់ម៉ោង 5:20 នាទីល្ងាចហើយនឹងមានចាក់ផ្សាយឡើងវិញនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោងដដែលប្រិយមិត្តជាទីមេត្រីសូមរងចាំស្ដាប់នាទីសុខភាពនៃវិទ្យុផ្កាឈូកនាពេលបន្តិចទៀតនេះសូមជូននាទីសុខភាពសុខភាពគឺជារឿងសំខាន់របស់មនុស្សគ្រប់គ្នាមានសុខភាពល្អគឺជាកំណត់ទ្រព្យប្រសើរបំផុតសម្រាប់មនុស្សគ្រប់រូបនីតិសុខភាពបង្កើតឡើងក្នុងគោលបំណងដើម្បីឲ្យប្រិមត្តអ្នកស្ដាប់បានឆ្វេងយល់ពីសារៈសំខាន់នៃការថែទាំសុខភាពស្គាល់ពីប្រភេទជំងឺដឹងពីវិធីសាស្ត្រនៃការព្យាបាលនិងការការពារទប់ស្កាត់ដើម្បីឲ្យជីវិតរស់នៅប្រកបដោយសុខភាពល្អទាំងផ្លូវកាយទាំងផ្លូវចិត្តចា៎នាងខ្ញុំស៊ីណាក់សូមគោរពនឹងជម្រាបសួរប្រិមត្តទាំងអស់ដែលកំពុងតាមដានស្ដាប់ការផ្សាយរបស់វិទ្យុការឈូក FM 105 MHz ផ្សាយចេញពីរាជធានីភ្នំពេញជាទីគោរពនឹងជាទីមេត្រីចា៎សូមស្វាគមន៍មកកាន់នាទីសុខភាពចា៎ដែលនាទីនេះផ្សាយជូនប្រិមត្តស្ដាប់ចាប់ពីថ្ងៃច័ន្ទដល់ថ្ងៃសុក្រពីលាម៉ោង8ដល់ម៉ោង 8:20 នាទីព្រឹកនិងម៉ោង5ដល់ម៉ោង 5:20 នាទីល្ងាចចា៎ហើយនឹងមានការចាក់ផ្សាយឡើងវិញនៅថ្ងៃសៅរ៍និងថ្ងៃអាទិត្យវេលាម៉ោងដដែលពីនីតិសុខភាពរបស់វិទ្យុការឈូកនៅពេលនេះនឹងជជែកពិភាក្សាទៅលើប្រធានបទស្ដីអំពីអ្នកជំងឺចិត្តវិកលដែលចងបង្ខាំងទុកចិត្តដែលមានការចូលរួមបកស្រាយពីលោកសេងលៀបចិត្តលោកគឺជាអ្នកចិត្តសាស្ត្រអ្នកផ្ដល់ប្រឹក្សានិងជាអ្នកសម្របសម្រួលគម្រោងរបស់អង្គការចិត្តសង្គមនិងអន្តរវប្បធម៌ដែលហៅកាត់ថា TPO ចិត្តដែលសារលោកកំពុងមានវត្តមាននៅក្នុងបន្ទប់ផ្សាយហើយនឹងខ្ញុំសូមអនុញ្ញាតជម្រាបសួរលោកតែម្ដងចាសសូមជម្រាបសួរសូមជម្រាបសួរហើយក៏សូមជម្រាបសួរប្រិយមិត្តអ្នកស្ដាប់វិទ្យុការជប់ AM 100.5 MHz ជាទីមេត្រីចាសប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងវគ្គទី3នេះនឹងមានការលើកឡើងអំពីការព្យាបាលអ្នកជំងឺចិត្តវិកលថាតើត្រូវធ្វើការព្យាបាលតាមវិធីសាស្ត្របែបណាខ្លះហើយតើអ្នកជំងឺចិត្តវិកលអាចព្យាបាលជាសះស្បើយដែរឬទេក្នុងនោះផងដែរក៏នឹងមានការលើកឡើងថាដើម្បីថែទាំសុខភាពមនុស្សគ្រប់រូបត្រូវមានការថែទាំសុខភាពរបស់ខ្លួនបែបណាដើម្បីជៀសផុតពីជំងឺនេះ
ក្រៅពីនោះនាងខ្ញុំនឹងមានជាសំណួរផ្សេងៗទៀតដើម្បីជម្រាបសួរទៅកាន់លោកសៀងរៀបចំណុចមួយទៀតតកតងទៅនឹងការព្យាបាលវិញថាតើអ្នកជំងឺចិត្តវិកលហ្នឹងត្រូវធ្វើការព្យាបាលហ្នឹងតាមវិធីសាស្ត្របែបណាខ្លះចាឲ្យចង់ដឹងថាតើអ្នកជំងឺចិត្តវិកលហ្នឹងអាចព្យាបាលបានជាសះស្បើយដែរទេឬក៏យ៉ាងម៉េចដែរចាជាបទពិសោធន៍សម្រាប់អង្គការ TVO យើងព្យាបាលច្រើនទាំងអ្នកជំងឺចងម្ខាងទុកទាំងអ្នកជំងឺមិនចងម្ខាងទុកហើយអ្វីដែលជាការកត់សម្គាល់សម្រាប់អ្នកជំងឺចងម្ខាងទុកនោះព្រោះមកដល់ឥឡូវនេះគឺយើងព្យាបាល96នាក់ហើយនៅក្នុងហ្នឹង58នាក់បានធូរស្បើយហើយដោះចង្វាក់បានហើយអ្នកដែលដោះចង្វាក់បាននេះគឺខ្លះគាត់គេហៅថាគាត់អាចជួយខ្លួនឯងបានគាត់ថែទាំខ្លួនឯងហើយគាត់អាចជួយកិច្ចការនៅក្នុងផ្ទះអីដាំស្លអីចាំផ្ទះអីចឹងទៅចា៎ប៉ុន្តែនៅក្នុងហ្នឹងទៀតក៏វាមានអ្នកដែលល្អដែលគាត់នៅមាំនៅបំពេញមុខងារបានល្អគាត់ទៅធ្វើការងារខ្លះទៅគាត់ចូលធ្វើការងារក្នុងរោងចក្រខ្លះគាត់ទៅធ្វើជាជាងជាអីទៅតាមសភាពចាក់ស្ដែងរបស់គាត់ហ្នឹងក៏មានលទ្ធភាពអញ្ចឹងដែរអញ្ចឹងយើងអត់អាចកំណត់បានថាយ៉ាងម៉េចយ៉ាងម៉េចក៏វាពាក់ព័ន្ធទៅនឹងសុខភាពរបស់មនុស្សយើងម្នាក់ម្នាក់ប៉ុន្តែអាវ៉ននេះគឺ96នាក់58នាក់បានដោះចង្វាក់បានហើយចូលរួមក្នុងក្រុមគ្រួសារឡើងវិញមានថាក្រុមគ្រួសាររួចភារៈក្នុងការមើលថែមានថាធ្វើឲ្យអ្នកជំងឺនឹងគាត់អាចថែទាំខ្លួនឯងបានចា៎បាទចា៎ប៉ុន្តែចំណុចឬក៏ជាវិធីសាស្ត្រនៅក្នុងការជួយគាត់នោះបានន័យថាជាការផ្ដល់ប្រឹក្សាឬក៏ជាការផ្ដល់ថ្នាំឬក៏ជាការធ្វើយ៉ាងម៉េចវិញចា៎ជំហានដំបូងគឺអ្នកជំងឺនិយាយគ្នាអត់ចូលគ្នាទេចា៎ស្ដាប់គ្នាអត់យល់គ្នាទេមានថាអ្នកយើងនឹងអ្នកជំងឺគំនិតខុសគ្នាដោយសារអីអ្នកជំងឺគាត់ផ្ដាច់ចំណេះដឹងជាមួយសារធម៌ពិតអញ្ចឹងអ្វីដែលគាត់និយាយគាត់លែងមានការពិតដែរអញ្ចឹងហើយបានដើម្បីឲ្យយកឈ្នះរោគសញ្ញាហ្នឹងគឺមានតែឱសថមានតែថ្នាំទេហើយបច្ចុប្បន្ននេះថ្នាំទំនើបទំនើបណាស់ដែលអាចជួយទៅដល់អ្នកជំងឺដើម្បីឲ្យបាត់អសញ្ញាភ័ន្ធគំនិតនិងសញ្ញាភ័ន្ធវិញ្ញាណនោះណាអញ្ចឹងហើយបាននៅក្នុងហ្នឹងដែរនៅក្នុងដំណាក់កាលហ្នឹងគឺក្រុមការងារខ្ញុំនឹងធ្វើការងារមួយនឹងក្រុមភាសាដើម្បីជួយឲ្យគាត់យល់បានហើយឲ្យគាត់នឹងគ្រប់គ្រងណាហើយក៏ធ្វើការងារជាមួយនឹងអ្នកជិតខាងនឹងសហគមន៍ដើម្បីគាត់យល់បានទៅគាត់ចូលរួមជួយគ្រប់គ្រងនិយាយចំទៅដល់ពេលដែលអ្នកជំងឺគាត់ចូលជិតឆ្នាំគ្រាន់បើមាំទាំចាប់យើងចាប់ដើមធ្វើការងារមួយគាត់ដែរណាចាប់ដើមជជែកមួយគាត់ចាប់ដើមឲ្យគាត់មានថាយើងត្រូវបង្រៀនគាត់ឲ្យគាត់រៀនចេះគ្រប់គ្រងអារម្មណ៍របស់គាត់ជាគ្រប់គ្រងការកើតរបស់គាត់ហើយនឹងយើងស្ដារលទ្ធភាពពលកម្មរបស់គាត់តកតងទៅនឹងព្រោះពេលដែលគាត់លែងធ្វើអីអីយូរហើយស្អីក៏លែងសូវចេះដែរអញ្ចឹងហើយបានយើងមួយក្រុមគូសានៅក្នុងការវិញការងារផ្សេងផ្សេងមុខងារផ្សេងដែលគាត់មុនមកហ្នឹងចាប់ដើមគាត់ចាប់ដើមស្មហើយគាត់អាចធ្វើបានដងតិចដងតិចរហូតដល់គាត់កាន់តែរឹងមាំចា៎បាទចុះចំណុចដែលជាការចូលរួមពីក្រុមគ្រួសារឬក៏សហគមន៍ដែលអាចជួយចំពោះអ្នកជំងឺចិត្តវិកលបានបានន័យថាក្រុមគ្រួសារហ្នឹងគួរជួយសហគមន៍ពជាគាត់ត្រូវការការគ្រប់គ្រងផ្លូវចិត្តចិត្តសង្គមចា៎មានន័យថាគាត់ត្រូវការតម្រូវការកាយគាត់ត្រូវការតម្រូវការផ្នែកផ្លូវចិត្តក៏ឬមួយក៏ពាក្យដែលខ្មែរយើងតែងប្រើទៅសៃវិសាសៃវិសាក៏គួតចា៎ប៉ុន្តែក៏ពាក្យហ្នឹងវាជាពាក្យដែលគេហៅថា
អត់ល្អវាដាក់មកវាធ្វើឲ្យប៉ះពាល់អារម្មណ៍ដល់អ្នកជំងឺចា៎អញ្ចឹងហើយយើងជួយឲ្យគាត់ផ្លាស់ប្ដូរអាយុបតរបស់គាត់ចំពោះអ្នកជំងឺបដូរទាំងរបៀបមានថាដូរកាយវិការចិត្តរបស់គាត់ចា៎ណារបៀបគាត់និយាយឲ្យគាត់ត្រូវរៀនយល់អារម្មណ៍របស់អ្នកជំងឺពាក្យសម្ដីអ្នកជំងឺគាត់ត្រូវការភាពទន់ភ្លន់ត្រូវការផ្អែមល្ហែមដូចគេដូចឯងអញ្ចឹងអញ្ចឹងមានថាជួយឲ្យគាត់ផ្លាស់ប្ដូរការរើអាវហ្មងទាំងក្រុមគ្រួសារពោះក្រុមគ្រួសារហ្នឹងគឺអ្នករើអាវមុនគេក្រុមគ្រួសារហ្នឹងហ្មងអញ្ចឹងហើយបានយើងត្រូវការធ្វើការជាមួយក្រុមគ្រួសារផងធ្វើការងារក្នុងសហគមន៍ផងដើម្បីឲ្យសហគមន៍ហ្នឹងណាលៃរើអាវឲ្យគ្រប់ត្រហើយបើសិនជាមានលទ្ធភាពជួយអីប៉ុណ្ណាជួយប៉ុណ្ណឹងទៅបើថាមាននំមានអីដូចយើងធ្វើបន់អញ្ចឹងណាជួយគាត់ពួកគាត់ឃ្លានទម្រាំលមមគាត់ហ្នឹងធូរស្បើយមែនតែនទៅដោះច្បាប់បានពីព្រោះដល់ពេលអ្នកជំងឺខ្លះយើងប្រើពេលតែ4អាទិត្យ5អាទិត្យអីទេដោះបានអញ្ចឹងវាអាស្រ័យទៅលើសានភាពរបស់អ្នកជំងឺផងព្រោះកាលណាបើសិនជាថ្មីថ្មីអញ្ចឹងទៅលះះទៅហើយបើសិនជាទុកកាត់ទៅយូររាប់សិបឆ្នាំអញ្ចឹងទៅហើយវាពាក់ព័ន្ធទៅនឹងការគ្រប់គ្រងការជួយនឹងសុខភាពផ្ទាល់ខ្លួនផងទៅប្រើពេលយូរព្រោះគម្រោងនេះកាលតពីឆ្នាំ2015មកដល់ឥឡូវនេះអ្នកខ្លះគាត់មកដល់ឥឡូវគឺមានជាមួយចំនួនតូចអត់ទាន់បានដោះឯងណាក៏វាពាក់ព័ន្ធទៅនឹងការព្រួយបារម្ភរបស់ក្រុមគ្រួសាររបស់សហគមន៍ដែរពីព្រោះអ្នកជំងឺខ្លះគាត់ប្រហឹងសាអីចឹងទៅគាត់បារម្ភខ្លាចថាពេលដោះឲ្យគាត់មានសេរីភាពចឹងទៅគាត់ប្រព្រឹត្តគ្រោះថ្នាក់ដល់អ្នកដទៃចាប៉ុន្តែចំណុចហ្នឹងតើតែចាប់ដើមតាំងពីដំណាក់កាលដំបូងពីព្រោះថាបើសិនជាគាត់ចូលដល់លក្ខណៈធ្ងន់ធ្ងរហើយពិបាកនៅក្នុងការជួយគាត់ព្រោះយើងនិយាយចំទៅវាពាក់ព័ន្ធទៅនឹងការធ្វើម៉េចឲ្យបានចិត្តធ្នាំចូលក្នុងខ្លួនគាត់ពេលដែលចិត្តធ្នាំចូលក្នុងខ្លួនគាត់ធ្នាំហ្នឹងវាយកឈ្នះរោគសញ្ញាភ័ងកំណត់និងភ័ងវិញ្ញាណនិងសញ្ញាអីផ្សេងៗទៅនឹងអញ្ចឹងពេលដែលចិត្តធ្នាំចូលក្នុងខ្លួនកាលណាដឹងមែនទែនទៅគាត់ចាប់ដើមដឹងខុសដឹងត្រូវហើយនិយាយស្អប់គ្នាវិញហើយពីមុនមកហេតុអីបានគាត់ប្រឹងហង្សាដោយសារនោះទៅជាគាត់លឺគេវិជាថាមនុស្សនេះគ្រោះថ្នាក់ណាស់អោទុកអត់បានទេអញ្ចឹងអាសំឡេងនឹងប្រាប់គាត់មកឲ្យវាយយើងមកដល់មកកាប់យើងមកដល់អញ្ចឹងហើយបានជាអ្នកជំងឺចិត្តវិកលប្រឈមនឹងគ្រោះថ្នាក់គ្រោះថ្នាក់ឲ្យសារអីទៅជាគាត់លឺសំឡេងចាភ្នែកគាត់មើលឃើញអីមើលឃើញដូចយើងនឹងទៅរោរឿងគាត់ទៅចង់ចាប់គាត់ណាអញ្ចឹងគាត់ការពារខ្លួនគាត់គាត់ត្រូវយកស្អីមួយមកវាយយើងមកដល់អានេះហើយដែលជាបកាគ្រោះថ្នាក់នោះចាចាអរគុណលោកចាចំណុចដែលពីនីតិយើងកំពុងជជែកពិភាក្សានោះគឺយើងផ្ដោតទៅលើការព្យាបាលបែបវិទ្យាសាស្ត្រដោយមានការប្រើថ្នាំឬក៏ចិត្តសាស្ត្រនៅក្នុងការផ្ដល់ប្រឹក្សាជាដើមប៉ុន្តែនៅក្នុងប្រទេសកម្ពុជាយើងសពថ្ងៃយើងក៏សម្គាល់ថានៅតែមានការជឿទៅលើជំនឿអរូបីដោយក្រុមគ្រូសាស្ត្រអ្នកជំងឺចិត្តវិកលខ្លះគាត់ទៅរកការព្យាបាលបែបជំនឿឬក៏គ្រូខ្មែរមន្តអាគមជាដើមចំណុចនេះថាតើលោកមានការយល់ឃើញបែបណាជុំវិញបញ្ហាហ្នឹងចា៎នេះវាជាជំនឿរបស់បងប្អូនប្រជាពលរដ្ឋខ្មែរយើងចា៎អ្វីដែលកត់សម្គាល់ដូចថ្មីថ្មីនេះពេលដែលខ្ញុំចុះទៅខាងខេត្តព្រៃវែងនោះមានវត្តមួយឈ្មោះវត្តឈូកហើយកន្លែងហ្នឹងគឺចាយតការវត្តគាត់យើងប្រើពាក្យថាប្រោះសាទណាចា៎សត្វអ្នកជំងឺផ្លូវចិត្តច្រើនណាស់ហើយនៅក្នុងហ្នឹងអ្នកដែរវិចិត្តវិកលហើយចងច្រវាក់ក៏មានដែរអញ្ចឹងអានេះវាជាជំនឿរបស់ប្រជាពលរដ្ឋរបស់យើងយើងសម្រេចផ្នែកប៉ែតយើងអត់ហាមទេចា៎យើងហាមតែចេះមួយឯងគឺវិធីសាស្ត្ររបស់គ្រូបុរាណគ្រូចូលរូបខ្លះគាត់ប្រើវិធីសាស្ត្រគ្រោះថ្នាក់ដូចជាចាប់ស្ពង់នឹងម្ទេសចា៎ផឹកទឹកស្អុយចឹងទៅគាត់ថាដោះអំពើដោះអីចឹងណាដេញខ្មោចភេទវិសាចឹងទៅគឺវាយនឹងធាងជែក
អ្នកខ្លះស្ពងប្រទេសស្ពងទៅថប់ទៅហើមស្លាប់ដោយអញ្ចឹងអ្វីដែលជាការហាមគឺពេលដែលខាងគ្រូខ្មែរអីហ្នឹងគាត់ប្រើវិធីសាស្ត្រគ្រោះថ្នាក់អានោះគួរជៀសវាងហើយចា៎ឃើញទេប៉ុន្តែទៅខាងគ្រូខ្មែរហើយកុំភ្លេចមកលេបថ្នាំពេទ្យផងចា៎នេះរឿងសំខាន់ដោយសារអីវាពាក់ព័ន្ធទៅនឹងបំរែបំរួលជាតិគីមីនៅក្នុងខួរក្បាលអញ្ចឹងថ្នាំដែលយើងលេបទៅនោះវាជួយធ្វើឲ្យអាជាតិគីមីក្នុងខួរក្បាលហ្នឹងវាត្រឡប់មកធម្មតានឹងថឹងល្អវិញអញ្ចឹងបើសិនជាគ្រូនឹងខួរក្បាលនឹងល្អវិញអានឹងអត់ដឹងទេចា៎ទេប៉ុន្តែវាជាការលំបាកពីព្រោះអាបញ្ហាមួយទៀតគឺតាក់ទងទៅនឹងគេហៅថាគ្រូខ្មែរខ្លះបោកខ្ញុំធ្លាប់ឃើញនឹងភ្នែកគាត់យកថ្នាំពេទ្យដែលថ្នាំសម្រាប់ព្យាបាលអ្នកជំងឺចិត្តវិកលហ្នឹងឲ្យអ្នកជំងឺលេបហើយគាត់ថាខ្មោចព្រាយបិសាចចូលដោយសារអីគាត់មើលឃើញយូគាត់ស្ដាប់ឮអីមួយគាត់និយាយម្នាក់ឯងគាត់ថាគាត់និយាយមួយគេអីហ្នឹងយើងថាគាត់ថាខ្មោចព្រាយបិសាចចូលដល់ពេលខ្មោចព្រាយបិសាចចូលគាត់យកថ្នាំពេទ្យយើងហ្នឹងយកទៅឲ្យលេបគ្រូថ្នាក់បំផុតដែលគាត់មិនមែនជាគ្រូពេទ្យអីទេឬមួយក៏វេជ្ជបណ្ឌិតហើយឲ្យលេបថ្នាំអញ្ចឹងដល់ពេលដើម្បីនេះអញ្ចឹងមានថាវាជាការបំភាន់វាជាការបោកបឆោតហើយដល់ពេលឲ្យលេបថ្នាំអញ្ចឹងទៅអូគ្រូគាត់ដេញព្រៀបវិស័យបានមែនហើយតាមពិតគាត់យកថ្នាំហ្នឹងឯងអញ្ចឹងហើយវាជារឿងមួយដែលប្រឈមទៅនឹងការខាត់បងអញ្ចឹងហើយបានតាក់ទងទៅនឹងគ្រូដែលគាត់ធំពាក់ខ្សែណាធំស្រូចទឹកធំអីអីអញ្ចឹងគឺអាហ្នឹងវាអាចជាកត្តាមួយរួមចំណែកមកជួយពង្រឹងផ្លូវចិត្តរបស់គាត់បានដែរអញ្ចឹងអាហ្នឹងយើងអត់ហាមឃាត់ទេប៉ុន្តែសូមកុំភ្លេចមករកការព្យាបាលពីមន្ទីរពេទ្យបង្អែកឬមួយក៏មន្ទីរពេទ្យជាតិអីហ្នឹងឬមួយក៏មណ្ឌលសុខភាពដែលមានសេវាព្យាបាលជំងឺផ្លូវចិត្តហ្នឹងពីព្រោះមានតែថ្នាំទេដែលអាចធ្វើឲ្យអាជាតិគីមីក្នុងខួរក្បាលរបស់គាត់ហ្នឹងមកស្ងប់មកនឹងថឹងល្អវិញធ្វើឲ្យអារម្មណ៍របស់គាត់នឹងថឹងវិញហើយតាក់ទងទៅនឹងកន្លែងនេះជារឿងមួយដែលក្រុមគ្រួសារខ្លះគាត់ថាអត់ត្រូវការថ្នាំទេអានេះជារឿងមួយដែលខាត់បងហើយណាបាទស្ដាប់នាទីសុខភាពរបស់វិទ្យុផ្កាឈូកប្រិមិត្តនឹងបានឆ្វេងយល់ពីការថែទាំសុខភាពតាមរយៈការចូលរួមបកស្រាយពីអ្នកជំនាញផ្នែកសុខភាពសុខភាពគឺជារឿងសំខាន់របស់មនុស្សគ្រប់គ្នាមានសុខភាពល្អគឺជាកំណត់ទ្រព្យប្រសើរបំផុតសម្រាប់មនុស្សគ្រប់រូបអញ្ចឹងនេះខ្ញុំសូមជម្រាបជូនទៅប្រិយមិត្តអ្នកស្ដាប់ម្ដងទៀតថាពីនីតិសុខភាពរបស់វិទ្យុផ្កាឈូកនៅពេលនេះកំពុងជជែកទៅលើប្រធានបទស្ដីអំពីអ្នកជំងឺចិត្តវិកលដែលចង់បង្ខាំងទុកចាត់ដែលមានការចូលរួមបកស្រាយពីលោកសៀងលៀបចាត់លោកគឺជាអ្នកចិត្តសាស្ត្រអ្នកផ្ដល់ប្រឹក្សានិងជាអ្នកសម្របសម្រួលគម្រោងរបស់អង្គការចិត្តសង្គមនិងអន្តរវប្បធម៌ដែលហៅកាត់ថា TPO ប៉ុន្តែចំណុចដែលលោកមានប្រសាសន៍ថាអ្នកជំងឺនឹងត្រូវប្រើថ្នាំយើងហៅថាថ្នាំបារាំងអីចឹងចុះណាប៉ុន្តែបើសិនជាការព្យាបាលបែបគ្រូខ្មែរខ្លះគាត់ឲ្យប្រើជាថ្នាំខ្មែរវិញចាថ្នាំដាំផឹកថ្នាំអីវិញនោះចាបើយើងនិយាយចំទៅតកតងទៅនឹងថ្នាំធម្មតាថ្នាំពេទ្យវាមានម៉ោងរបស់គេលេបអញ្ចឹងណាហើយតកតងទៅនឹងការប្រើប្រាស់ថ្នាំផឹកអីអញ្ចឹងទៅសំខាន់លេបខុសម៉ោងគ្នាទៅព្រោះជាទូទៅថ្នាំអ្នកជំងឺដែលយើងឲ្យប្រើគឺភាគច្រើនគឺពេលផឹកឯនឹងពេលចូលគេងចាអញ្ចឹងបើគាត់ជឿថាអូថ្នាំខ្មែរហ្នឹងអាចជួយគាត់បានអីអីក៏ប៉ុន្តែដូចខ្ញុំបញ្ជាក់ជូនអញ្ចឹងបំរែបំរួលជាតិគីមីក្នុងខួរក្បាល
អញ្ចឹងខាងវិទ្យាសាស្ត្រគេស្រាវជ្រាវមកគេផលិតថ្នាំនឹងមកដើម្បីធ្វើឲ្យអាជីវគីមីនឹងវាមានលំនឹងវិញមានសេរីភាពវិញអញ្ចឹងហើយបានគីឡូពាក់ព័ន្ធទៅនឹងគ្រូថ្នាំគ្រូនឹងធ្វើឲ្យអាអាជីវគីមីនឹងមកល្អវិញអានឹងអត់ដឹងទេក៏ប៉ុន្តែបើមើលឲ្យឃើញជាក់ស្ដែងដូចប្របាណាអញ្ចឹងអ្វីដែលជួយបានគឺបន្ទាប់បន្សំទៅលើជួយឲ្យផ្លូវចិត្តរបស់គាត់នឹងកាន់តែរឹងប៉ឹងជួយឲ្យអីអញ្ចឹងអានឹងជាផ្នែកមួយសំខាន់ដែរចា៎ចា៎អរគុណច្រើនលោកចា៎អញ្ចឹងចង់ជំរាបសួរថាស្ថិតនៅក្នុងដំណាក់កាលណាដែលអ្នកជំងឺចិត្តវិកលត្រូវស្វែងរកអ្នកឯកទេសជំនាញទៅលើមុខជំនាញហ្នឹងឬក៏វិជ្ជបណ្ឌិតជំនាញព្យាបាលជំងឺផ្លូវចិត្តឬក៏សតិអារម្មណ៍ហ្នឹងចា៎ព្រោះតកតទៅនឹងជំងឺចិត្តវិកលនេះអាពេលដែលចេញមកដំបូងណាចា៎ក្នុងមួយឆ្នាំដំបូងប្រវត្តិកំណត់ដោយសារអីវាចេញមកបន្តិចទៅបាត់ចេញបន្តិចទៅបាត់អញ្ចឹងណាចា៎ហើយដល់ពេលដែលមកដល់ជួបពេទ្យអត់ឃើញមើលទៅដូចអីព្រោះគ្រូពេទ្យគាត់ត្រូវការឃើញជាក់ស្ដែងអញ្ចឹងបានអាចព្យាបាលទៅមានប្រសិទ្ធភាពចា៎អញ្ចឹងក៏ប៉ុន្តែយើងនិយាយចំទៅពេលដែលយើងដឹងថាខ្លួនយើងនឹងអត់ស្រួលផ្លូវចិត្តហើយសូមមកជួបអ្នកឯកទេសភ្លាមចា៎លះហការណាល្អការណឹងជៀសវាងយើងទុកទៅវាធ្វើឲ្យកាន់តែពូអាចប្រឈមនឹងគ្រោះថ្នាក់ពីព្រោះពាក់ព័ន្ធនឹងអ្នកជំងឺខ្លះគាត់អាចសម្លាប់ខ្លួនដែរណាអញ្ចឹងហើយបានពេលដែលយើងឆាប់បានការព្យាបាលវាឆាប់ធូរស្បើយផងហើយវាអាចបង្ការបញ្ហាផ្សេងៗដែរកើតឡើងជាយថាហេតុចាចាអញ្ចឹងបានន័យថានៅពេលដែលគាត់មានវិបត្តិផ្លូវចិត្តពីដំបូងគាត់ត្រូវមកទទួលការពិគ្រោះយោបល់ចាបានអរគុណច្រើនលោកចាអញ្ចឹងសូមជំរាបសួរបន្តថាដោយសារ TPO នឹងមាន clinic ព្យាបាលអ្នកជំងឺផ្លូវចិត្តហើយចំពោះវិបត្តិផ្លូវចិត្តធ្ងន់ធ្ងរដូចជាជំងឺចិត្តវិកលនឹងជាដើមថាតើផ្ដល់ការព្យាបាលបែបណាបើសិនជាគាត់មិនមានការចងបង្ខាំងទុកអីគាត់គ្រាន់តែមានជំងឺនឹងដែរប៉ុន្តែគាត់អាចដើរបានអីគាត់មកទទួលការព្យាបាលនៅដល់ទីក្រុងភ្នំពេញអីផ្ទាល់តែម្ដងគាត់ត្រូវធ្វើម៉េចចា៎បាទតកតងទៅនឹងសេវាព្យាបាលករណីអ្នកជំងឺចងបង្ខាំងទុកគឺ TVO ចុះទៅព្យាបាលជូនដល់អត់កាត់ថ្លៃចា៎វាជាករណីពិសេសដោយសារយើងមានសប្បុរសជនចូលរួមជួយមានទាំងខ្មែរយើងមានទាំងបរទេសចា៎ហើយដល់ពេលតាក់ទងទៅនឹងអ្នកជំងឺចិត្តវិកលដែលអត់មានការចងទេគឺ TVO ក៏ផ្ដល់សេវាជូនដែរប៉ុន្តែកាត់ថ្លៃហើយទីកន្លែងព្យាបាលរបស់អង្គការ TVO គឺស្ថិតនៅផ្ទះលេខ2ហើយនិង4ផ្លូវអុកញ៉ាវែងជិតផ្លូវហាណូយនៅក្បែរវត្តសំឡងតែតសង្កាត់ភ្នំពេញថ្មីខណ្ឌសែនសុខរាជធានីភ្នំពេញចា៎អញ្ចឹងលោកសូមបញ្ជាក់ពីការផ្ដល់សេវាទៅលើការព្យាបាលតិចថាតើផ្ដល់បែបណាវិញចា៎ពីព្រោះនៅខាងអង្គការ TPO យើងមានសេវាព្យាបាល2គឺព្យាបាលដោយថ្នាំផងហើយនិងព្យាបាលដោយចិត្តសាស្ត្រផងចា៎ពីព្រោះរាល់អ្នកជំងឺផ្លូវចិត្តទាំងអស់គឺអត់អាចអត់ចិត្តសាស្ត្របានទេពីព្រោះចិត្តសាស្ត្រវាជាផ្នែកមួយជួយពន្លឿនប្រសិទ្ធភាពនៃការព្យាបាលផងជួយធ្វើឲ្យអ្នកជំងឺឆាប់រឹងមាំឆាប់ជួយខ្លួនឯងបានចា៎អញ្ចឹងហើយបាននៅក្នុងអង្គការ TPO យើងគឺយើងមានអ្នកផ្ដល់ប្រឹក្សាហ្នឹងដែលជាអ្នកចិត្តសាស្ត្រហ្នឹងចូលរួមជួយតកតងទៅនឹងបាយាយទេសដែលមិនប្រើថ្នាំហ្នឹងហើយក៏យើងមានគេទេសដែលព្យាបាលដោយថ្នាំផងដែរចា៎ចា៎អរគុណច្រើនលោកចា៎អញ្ចឹងឈានចូលដល់ការការពារវិញចង់ជំរាបសួរថាមនុស្សគ្រប់រូបហ្នឹងគាត់ត្រូវការថែទាំសុខភាពរបស់គាត់បែបណាដើម្បីជៀសផុតអំពីជំងឺចិត្តវិកលហ្នឹងចា៎បើយើងនិយាយអំពីការការពារតាមពិតតកតងទៅនឹងចំណុចខ្លះការពារអត់កើតទេពាក់ព័ន្ធនឹងជំងឺចិត្តវិកលក៏ប៉ុន្តែក៏វាមានចំណុចខ្លះការពារចា៎ដូចជាស្រាឬមួយក៏គ្រឿងញៀនក៏ធ្វើឲ្យមនុស្សយើងមានជំងឺចិត្តវិកលណាអារឿងហ្នឹងដែលយើងការពារកើត
ហើយមួយទៀតគឺតាក់ទងទៅនឹងពេលដែលយើងមានបញ្ហាផ្លូវចិត្តមានបញ្ហាកើតឡើងហើយប៉ះពាល់លើផ្លូវចិត្តរបស់យើងអញ្ចឹងយើងឆាប់មករកការជួយការព្យាបាលដើម្បីធ្វើឲ្យឆាប់ធូរស្បើយទៅពីព្រោះអាកតាហ្នឹងក៏វាជាកតាមួយពលឿនធ្វើឲ្យយើងនឹងឆាប់កើតមានជំងឺហ្នឹងដែរអញ្ចឹងអ្វីដែលជាការពៀហ្នឹងហើយមួយទៀតឲ្យដឹងថាការព្យាបាលបែបបុរាណវាជួយបន្ថែមជួយបន្ទាប់បន្សំពីលើការព្យាបាលដោយថ្នាំអញ្ចឹងហើយប៉ុន្តែដោយប្រើវិធីសាស្ត្រដែលមិនគ្រោះថ្នាក់អញ្ចឹងអាហ្នឹងវាជាផ្នែកមួយដែលយើងមិនហាមទេចា៎បាទចា៎អរគុណច្រើនចុះចំពោះចំណុចដែលអ្នកជំងឺចិត្តវិកលហ្នឹងបានន័យថាគាត់កើតហើយមុនហ្នឹងយើងនិយាយអ្នកដែលគាត់មិនទាន់កើតចុះចំពោះអ្នកដែលកើតហើយវិញថាតើគាត់គួរថែទាំសុខភាពរបស់គាត់បន្តទៅទៀតយ៉ាងម៉េចចា៎ពីព្រោះឃើញខ្មែរយើងខ្លះគាត់ប្តេជ្ញាព្រួមកលើថ្នាំពេកមានថាគាត់ដឹងថាលេបតែថ្នាំទៅបានហើយការព្យាបាលជំងឺផ្លូវចិត្តគឺពឹងតែលើថ្នាំគឺយើងប្រឈមទៅនឹងការលបពីព្រោះជំងឺចិត្តវិកលនេះអត់ខុសពីជំងឺញៀនស្រាអីទេប្រឈមនឹងការលបហ่ะដល់ពេលប្រឈមនឹងការលបគឺទាមទារឲ្យមានវិធីគ្រប់គ្រងអារម្មណ៍វិធីគ្រប់គ្រងការគិតរបស់យើងរបៀបដោះស្រាយបញ្ហាអញ្ចឹងពេលដែលយើងមានសមត្ថភាពដោះស្រាយបញ្ហាអស់នឹងបានវាជួយបង្ការការលបអញ្ចឹងអ្វីដែលយើងទទួលបានរបៀបគ្រប់គ្រងអារម្មណ៍របៀបគ្រប់គ្រងការគិតរបស់យើងនឹងរបៀបដោះស្រាយបញ្ហាអីផ្សេងៗហ្នឹងយើងទទួលបានតាមរយៈការប្រោសប្រសាចា៎អញ្ចឹងយើងអត់អាចពឹងផ្អែកលើតែថ្នាំទាំងស្រុងទេចាចាចាអរគុណច្រើនចាអញ្ចឹងជាមតិយោបល់ឬក៏ជាសារអប់រំចុងក្រោយជុំវិញប្រធានបទដែលយើងកំពុងជជែកអំពីអ្នកជំងឺចិត្តវិកលដែលចង់បង្ខាំងទុកថាតើលោកមានជាមតិយោបល់យ៉ាងម៉េចដែរចាតកតងទៅនឹងមតិចុងក្រោយគឺត្រូវដឹងថាជំងឺផ្លូវចិត្តទាំងអស់អាចព្យាបាលបានចាអាចធ្វើឲ្យគាត់មានថាដកយើងសម្រាលទុកលំបាកបាននៅពេលដែលគាត់ទទួលបានការព្យាបាលត្រឹមត្រូវគឺធ្វើឲ្យក្រុមហ៊ុនសាសំធូរស្រាលពីទុកលំបាកហ្នឹងអញ្ចឹងសូមស្វែងរកការជួយពីគ្រូពេទ្យឯកទេសចា៎ព្រោះបច្ចុប្បន្ននេះគឺអស់ទំនើបណាស់ដែលយើងអាចមានជំនួយផ្សេងផ្សេងធ្វើម៉េចព្យាបាលឲ្យគាត់នឹងបានធូរស្បើយយ៉ាងទៅគាត់អាចជួយខ្លួនឯងបានណារឿងមួយហើយរឿងមួយទៀតសូមជៀសវាងការស្វែងរកការជួយបែបបុរាណដែលប្រើវិធីសាស្ត្រគ្រោះថ្នាក់ចាណាព្រោះអាហ្នឹងគឺជារឿងមួយដែលត្រូវជៀសវាងពីព្រោះអ្នកជំងឺអាចស្លាប់បានដោយសារវិធីសាស្ត្រគ្រោះថ្នាក់អស់ហ្នឹងចាចាអញ្ចឹងជាចុងក្រោយសម្រាប់ពេលដែលយើងឃើញនរណាម្នាក់ដែលមានជំងឺចិត្តវិកលចាដែលចូលមកខាងទុកសូមតាក់ទងមកលេខទូរស័ព្ទ0956668525ហឹងលេខទូរស័ព្ទមួយខ្សែទៀតគឺ071 443 1212ខាងអង្គការ TVO យើងនឹងចុះទៅព្យាបាលជូនដល់អត់គិតថ្លៃបាទចាអរគុណច្រើនចាអញ្ចឹងសង្ឃឹមថាប្រិយមិត្តដែលបានស្ដាប់ឮអ្វីដែលលោកបានប្រកាសហើយអាចថាបើសិនជាមានជំងឺដែលតាក់ទងទៅនឹងប្រធានបទយើងកំពុងនិយាយអំពីអ្នកជំងឺចិត្តវិកលដែលចងប្រខាំងទុកហ្នឹងលោកអ្នកអាចតាក់ទងទៅTPO ដើម្បីរកការព្យាបាលបានចឹងដោយសារពេលវេលាយើងបានឈានដល់ទីបញ្ចប់ហើយនឹងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះលោកសៀងលៀបចាត់ដែលបានចំណាយពេលវេលាដ៏មានតម្លៃនៅក្នុងការបកស្រាយយ៉ាងក្បោះក្បាយជុំវិញប្រធានបទខាងលើនេះចាសូមអរគុណលោកចាបាទសូមអរគុណសូមជម្រាបលាចា
ប្រិយមិត្តអ្នកស្ដាប់ជាទីគោរពនិងជាទីមេត្រីចានេតិសុខភាពរបស់វិទ្យុផ្កាឈូកដែលកំពុងជជែកទៅលើប្រធានបទស្ដីអំពីអ្នកជំងឺចិត្តវិកលដែលចងបង្ខាំងទុកដែលលោកអ្នកកំពុងស្ដាប់នៅពេលនេះចាប់បានឈានចូលដល់ទីបញ្ចប់នាងខ្ញុំសូមថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅចំពោះការយកចិត្តទុកដាក់តាមដានស្ដាប់ពីសំណាក់លោកអ្នកតាំងពីដើមរហូតដល់ចប់ជាចុងក្រោយនាងខ្ញុំសូមគោរពជូនពរដល់ប្រិយមិត្តទាំងអស់ចាក៏ដូចជាលោកសឹងលៀបចាសសូមប្រកបដោយសេចក្តីសុខទាំងផ្លូវកាយទាំងផ្លូវចិត្តដើម្បីសម្រេចបាននូវសុភមង្គលផ្ទាល់ខ្លួនក្នុងក្រុមគ្រួសារនិងសង្គមជាតិទាំងមូលចាក់ខណៈពេលនេះនាងខ្ញុំសិនអ្នកចាស់រួមជាមួយលោកសៀងលៀបចាស់សូមអរគុណសូមគោរពលា